ជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះគឺយើងដឹងហើយថាមានការប្រកួតដ៏សំខាន់មែនទែនបាទដែលអ្នកគ្រប់គ្រងបាល់ទាត់កម្ពុជារបស់យើងត្រូវតែតាមដានត្រូវតែទស្សនាបាទគ្រប់គ្នាកុំឲ្យខកខានឲ្យសោះបាទថ្ងៃនេះគឺជាការប្រកួតវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់បាទ AFF Women Cup ឆ្នាំ2024ដែលធ្វើនៅប្រទេសឡាវដែលការប្រកួតនេះគឺបាទរវាងក្រុមជម្រើសជាតិកម្ពុជាបាទផ្នែកនារីបាទជាមួយនឹងក្រុមជម្រើសជាតិឥណ្ឌូនេស៊ីផ្នែកនារីដូចគ្នាបាទការប្រកួតគឺឡើងនៅវេលាម៉ោង 7:30 នាទីអ្វីដែលជាដំណឹងល្អសម្រាប់បានអ្នកគាំទ្រដែលមិនបានទស្សនាផ្ទាល់បាទជាពិសេសគឺអ្នកដែលចង់ទស្សនានៅរាជធានីភ្នំពេញឬតាមបណ្ដាខេត្តផ្សេងៗបាទក៏មានដាក់ស្លាយបាទនៅសួនវឌ្ឍនៈ Capital បាទ Skyline បាទដែលនៅទល់មុខនឹងអគារវឌ្ឍនៈតែម្ដងណាបងប្អូនចាំបងអាចធ្វើការទៅទស្សនាបានឬមួយក៏អាចទស្សនាតាមរយៈបាទការផ្សាយបន្តផ្ទាល់ពីបាទសហព័ន្ធបាល់ទាត់កម្ពុជាផ្ទាល់តែម្ដងនៅលើបណ្ដាញសង្គម Facebook បងប្អូនបាទអញ្ចឹងខ្ញុំសូមទៅជម្រាបពីប្រវត្តិនៃការប្រកួតបាទធ្វើម៉េចបាទទៅកម្ពុជារបស់យើងក៏ដូចជាឥណ្ឌូនេស៊ីឡើងមកដល់វេបដៃប្រត់នេះអញ្ចឹងបាទគឺនៅក្នុងពានរង្វាន់មួយនេះគេបែងចែកជា2ពូលបាទដែលកម្ពុជារបស់យើងស្ថិតនៅពូល B ជាមួយឥណ្ឌូហើយនិងក្រុមជម្រើសម៉ាឡេស៊ីបាទចំណែកឯពូល A មានឡាវបាទមកចាប់ទៀតបាទសិង្ហបុរីហើយនិងទីម័រឡេស្តេបាទដូច្នេះបាទកម្ពុជារបស់យើងគឺបានឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយដែលបានស្មើគ្នាជាមួយនឹងឥណ្ឌូហើយនឹងយកឈ្នះទីម័រក្នុងអធិស្ស្រ័យបាទយកឈ្នះទៅលើម៉ាឡេស៊ីក្នុងលទ្ធផល 2-0 ចំណែកឯឥណ្ឌូនេស៊ីគឺបានបាទយកឈ្នះម៉ាឡេស៊ីក្នុងលទ្ធផល 1-0 ដូច្នេះយើងឈរនៅលើកំពូលតារាងហើយឡើងទៅប៉ះជាមួយទីម័រនេះឯងដែលយើងបានយកឈ្នះទីម័រឡេស្តេបាទនៅក្នុងវគ្គ4ក្រុមចុងក្រោយក្នុងលទ្ធផលរហូតដល់ទៅ 3-0 ឥណ្ឌូក៏មិនខុសគ្នាដែរដែលបានយកឈ្នះទៅលើបាទក្រុមជម្រើសជាតិសិង្ហបុរីក្នុងលទ្ធផល 3-0 ដូចគ្នាហើយនៅថ្ងៃនេះបាទយើងធ្លាប់ស្មើគ្នាម្ដងហើយនៅក្នុងការប្រកួតប្រជែងនៃពានរង្វាន់នឹងដូចគ្នាបាទនៅវគ្គចែកពូលបាទ0ទល់នឹង0ប៉ុន្តែលើកនេះគឺមិនអាចស្មើនោះទេហើយក៏សង្ឃឹមថាបាទក្រុមជម្រើសជាតិកម្ពុជាបាទផ្នែកនារីរបស់យើងនឹងធ្វើបានសម្រេចក៏ដូចជាយកពានរង្វាន់មួយនេះមកកាន់ទឹកដីកម្ពុជាឲ្យខានតែបានបាទស៊ូបាទហើយមួយទៀតបងប្អូនតាក់ទងជាមួយនឹង Top Scorer បាទបច្ចុប្បន្ននេះបាក់កីឡាករនីរបស់កម្ពុជារបស់យើងគឺបាក់កីឡាករនីពឿនគុន្ធាបាក់ពឿនគុន្ធាគឺគាត់កំពុងតែឈរនៅលើគេបាទឆ្លងកាត់ប្រមាណប្រកួតមកនេះគឺគាត់មាន3គ្រាប់ឯណោះបាទសំខាន់គឺជាគ្រាប់បាល់វ៉ាឡេបាទនិងគ្រាប់បាល់សុទ្ធពីតំបន់ទូកាលប៉ះជាមួយនឹងទីមុននេះឯងគឺពិតជាអស្ចារ្យខ្លាំងមែនទែនបាទសម្រាប់កីឡាករនីគុន្ធាស៊ូ Idol បាទហើយក៏បាទជូនពរបាទក្រុមជម្រើសជាតិរីកទាំងមូលធ្វើបានសម្រេចបាទក្រោមការណែនាំរបស់លោកគ្រូខួនឡាបូរ៉ាវីបាទអរគុណច្រើនបងប្អូនបាទជម្រាបលាជួបគ្នានៅល្ងាចនេះវេលាម៉ោង 7:30 នាទីបាទបាយបាយបងប្អូន